បាទអញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលចូលមើលវីដេអូក៏ឲ្យតម្រុយលេខឆ្នោតបាទថ្ងៃនេះគឺខាងបងអូនក៏មានជាតិលេខតម្រុយឆ្នោតវៀតណាមម៉ោង4កន្លះម៉ោងអម៉ោង1កន្លះម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះចែកជូនដល់ពុកម៉ែបងប្អូនទៅហើយហើយសម្រាប់ពុកម៉ែបងប្អូននៅពេញចិត្តในការឲ្យលេខតម្រុយឆ្នោតវៀតណាមរបស់លោកគ្រូសម្រាប់ថ្ងៃទី18ខែ5ឆ្នាំ2025នេះពុកម៉ែបងប្អូនដែលបានចូលទស្សនាហើយសូមកុំភ្លេចជួយចុច like ក៏ដូចជួយចុចពាក្យថាជាវហើយ Subscribe បើកកណ្ដឹងឲ្យលោកគ្រូម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់លោកគ្រូជារៀងថ្ងៃជាបន្តទៀតតោះបាទឥឡូវកុំឲ្យពុកម៉ែបងប្អូនទៅទៅលើកម្មយូរយើងទៅមើលតម្រុយដែលខាងលោកគ្រូធ្វើការរៀបចំជូនឲ្យទាំងអស់គ្នាសម្រាប់ថ្ងៃទី18ខែ5ឆ្នាំ2025វេលាម៉ោង1:30ជាមុនសិនម៉ោងបងប្អូនគឺម៉ោង1កន្លះម៉ោងបងប្អូនម៉ោង1កន្លះមុនគេយើងដាក់ម៉ោង1កន្លះមុនគេសិនបាទដល់ហើយចាំម៉ោង4កន្លះដល់ហើយចាំម៉ោង6កន្លះតែនេះយើងដាក់ម៉ោង1កន្លះមុនគេម្ដងនេះសម្រាប់ម៉ោង1កន្លះប្រហែលបងប្អូនសម្រាប់តម្រុយម៉ោង1កន្លះថ្ងៃនេះគឺមានលេខតូចចំនួន4គ្រាប់ប្រហែលបងប្អូនមាន14 15 66 66បាទ69បាទសម្រាប់លេខតូចយើងមានចំនួន4គ្រាប់នេះគឺយើងមាន14 15 66និង69ហើយលេខធំយើងមានចំនួនដូចតទៅមាន2 34ពុកម៉ែបងប្អូនចាក់គុណមក7 8 9 9ស្រោម8នេះពុកម៉ែបងប្អូនអាចមើលលេខប្រមាណសម្រាប់លេខតូចលេខធំហើយអុកខ្ទង់យើងអុកទុក10អុកខ្ទង់60ប្រហែលបងប្អូនអុកខ្ទង់10អុកខ្ទង់60ប្រហែលបងប្អូនគ្នាសូមអរគុណច្រើនសម្រាប់តាមដានវីដេអូរបស់ពុកម៉ែបងប្អូនទាំងនេះសូមកុំភ្លេចជួយចុច like ក៏ដូចជា Subscribe អ្នកមួយផងតើឥឡូវយើងទៅមើលម៉ោង4ទាំងអស់គ្នាជាបន្តម៉ោង4ម្ដងប្រហែលបងម៉ោង4កន្លះម្ដងម៉ោង4កន្លះសម្រាប់លេខតូចគឺយើងមាន07 09 9គុត96ប្រហែលបងនេះសម្រាប់4ហើយសម្រាប់លេខធំសម្រាប់9គឺយើងមានលេខ9ស្រោ8 158 147ប្រហែលបងនេះនេះសម្រាប់4កន្លះបាទសម្រាប់លេខអុកតុងយើងអុកតុង0និងអុកតុង9អុកតុង0ក៏ដូចជាអុកតុង9បងនេះជាមក4កន្លះប្រហែលនេះសម្រាប់4កន្លះតែយើងទៅមក6កន្លះជាបន្តសម្រាប់ម៉ោង6កន្លះយើងក៏មានលេខដូច4គ្រាប់3គ្រាប់2គ្រាប់អញ្ចឹងដូចគ្នាបងប្អូនតែយើងលុបលេខសិនមកបងប្អូនមើលញ៉ៃញ៉ៃយើងលុបលេខឆ្នាំ100ជាបន្តបាទហើយបងប្អូនទាំងគ្នាជួយចុចពាក្យតាជាវនិង Subscribe like ដែលលើអ្នកមួយបងប្អូនផងបាទតែយើងទៅមើលលេខតូចលេខតូចយើងមាន34 36 74 77នេះសម្រាប់លេខតូចសម្រាប់ម៉ោង6កន្លះបាទយើងមាន34 36 74និង77ហើយលេខធំយើងមានតែ2គ្រាប់ទេព្រោះយប់វាយើងលេង7ប៉ុស្តិ៍អញ្ចឹងវាច្រើនតិចយើងមាននេះយើងមាន456 8 9គុតបាទបងប្អូនទៅគុតហើយអុកទុំអុកទុំ30អុកទុំ70បងប្អូនអុកទុំ30 70សូមអរគុណច្រើនសម្រាប់តាមដានវីដេអូរបស់ពុកម៉ែបងប្អូនទាំងគ្នាតាំងពីដើមដល់ចប់សូមពុកម៉ែបងប្អូនទាំងគ្នាសំណាង